បាទលោកអ្នកនាងជាទីមេត្រីអ្នកវិភាគយល់ថាលោកកឹមសុខានឹងត្រូវដោះលែងឆាប់ឆាប់ដោយសារសម្ពាធអន្តរជាតិប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់មានសុតិធិនិយមច្រើនថាលោកកឹមសុខាពិតជានឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញដោយអ្នកទស្សនយោបាយនិងអ្នកទស្សនមនសិការដទៃទៀតដែរកត្តាសំខាន់ដែលកញ្ញាយកមកធ្វើជាសំអាងនេះគឺរបបថ្មីឯកបៈរបស់លោកហ៊ុនសែនបានកើបយកអាសនៈរដ្ឋសភាទាំងអស់ទៅហើយហើយម្យ៉ាងទៀតរបបនេះក៏គ្រោងនឹងរៀបចំកិច្ចប្រជុំគណៈរដ្ឋមន្ត្រីលើកដំបូងរបស់ខ្លួនក្នុងពេលឆាប់ៗនេះដែរដូច្នេះកញ្ញាថាគ្មានអ្វីដែលរបបនេះត្រូវការចាប់ចងឬត្រូវបន្តឃុំឃាំងមន្ត្រីឬក៏សកម្មជនបកប្រឆាំងយូរតទៅទៀតនោះឡើយរដ្ឋាភិបាលមិនមានហេតុផលអ្វីក្នុងការទុកលោកកម្ពុជាទេពីព្រោះដល់ទុកគឺគាត់អត់ចំណេញបើយើងគិតទៅលោកផលខាតអត់ចំណេញមានន័យថារដ្ឋាភិបាលប្រកាសឡើងហើយហើយគាត់ចាប់គណៈបកប្រឆាំងតាមមានន័យអីមានតែធ្វើឲ្យគេហៅថាសហគមន៍អន្តជាតិហ្នឹងគាត់មើលកម្ពុជាកាន់តែនៅក្នុងផ្លូវអាក្រក់ខាងទៀតអញ្ចឹងជាលទ្ធផលអាចធ្វើឲ្យមានផលលំបាកនៅក្នុងដំណាក់ដំណងអន្តរជាតិជាពិសេសគឺជាមួយនឹងបណ្ដាប្រទេសដែលជាបណ្ដាប្រទេសបបាទអតីតប្រធានគណៈបកសង្គ្រោះជាតិនិងបច្ចុប្បន្នជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីក៏ប្រកាសក្នុងចិត្តដែរថារបបលោកហ៊ុនសែននឹងគ្មានជំរឿះអ្វីក្រៅពីដោះលែងលោកកឹមសុខាក្នុងពេលដ៏ខ្លីខាងមុខនេះទេលោកសំរងស៊ីសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាលោកដឹងច្បាស់ថាលោកកឹមសុខាក៏នឹងត្រូវលោកហ៊ុនសែនបង្ខំចិត្តដោះលែងក្នុងពេលឆាប់ៗខាងមុខនេះផងដែរក្រោមសម្ពាធអន្តរជាតិដែលបានដាក់កាលបរិច្ឆេទឲ្យលោកហ៊ុនសែនដោះលែងអ្នកទោះនយោបាយទាំងអស់ជាបន្តនឹងដោយគ្មានលក្ខខណ្ឌមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីនៃរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានអះអាងថារាល់ការសម្រេចដោះលែងអ្នកជាប់ឃុំគឺផ្អែកទៅតាមនីតិច្បាប់ដែលផ្ដល់អំណាចដល់លោកហ៊ុនសែនក្នុងការស្នើសុំឲ្យមានការលើកលែងទោសលោកផៃស៊ីផានបន្ថែមទៀតថាការដោះលែងទាំងនេះក៏ដោយសារលោកហ៊ុនសែនជាមនុស្សមានចិត្តបុណ្យចំណុចទី3គឺចំណុចគុណផងសិលធម៌ដែលផ្ដល់ដល់នាយករដ្ឋមន្ត្រីដែលមានអំណាចក្នុងការសាកសមនេះឯងមិនមានខិតនៅក្នុងអធិបុលណាហើយមិនមែននៅក្នុងលក្ខណ្ឌរបស់អេតនបិទសំអង្គីរដ្ឋសំគឺថាគ្មានអេសិអំណាចត្រង់តែក្រុមតាជាតារានៅតាមបៃអេបណ្ដាញសាព័ត៌មានប៉ុណ្ណោះអស់សម័យជំនាញនយោបាយហើយលោកមិនមានជំនាញមកសក់ថ្មីទាំងសោះបាទលោកផៃស៊ីផានបន្ថែមថាការចង់បានរបស់លោកសំរៀងស៊ីដែលចង់ឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំង118រូបមានសិទ្ធិធ្វើសកម្មភាពនយោបាយឡើងវិញដូចមុននោះនឹងមិនអាចទៅរួចទេដោយសារលោកសំអាងទៅលើសាលដីកាតុលាការកំពូលដែលសម្រេចរំលាយគណៈបកសង្គ្រោះជាតិជាស្ថាពររួចទៅហើយបាទទោះជាយ៉ាងនេះក្តីអ្នកវិភាគនៅតែយល់ឃើញថាដោយសារតែរបបលោកហ៊ុនសែនត្រូវការភាពស្របច្បាប់និងការទទួលស្គាល់ពីសហគមន៍អន្តរជាតិដើម្បីស្ដារទំនាក់ទំនងល្អរវាងកម្ពុជានិងពិភពលោករបបនេះនឹងជៀសមិនផុតពីបង្ខំចិត្តត្រូវតែស្វះស្វែងរកការធ្វើសម្បទានជាបន្តបន្ទាប់ទៅទៀតរហូតទទួលយកបានពីគ្រប់ភាគីបាទលោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានគឺជាមនុស្សទី1នៃគណៈបកប្រឆាំងដែលព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យលើកលែងទោសក្រៅពីសកម្មជនបកប្រឆាំង14អ្នកផ្សេងទៀតដែលតុលាការបានដោះលែងកាលពីយប់ថ្ងៃទី27ខែសីហានេះលោកអ៊ុំសំអានគឺជាតំណាងរាស្ត្របកប្រឆាំងមួយដែលសកម្មរឿងកិច្ចការព្រំដែននិងរិះគន់អំពីការបោះឆ្នោតបង្គោលព្រំដែនកម្ពុជាវៀតណាមសាលាដំបងរាជធានីភ្នំពេញបានផ្តន្ទាទោសលោកដាក់ពន្ធនាគាររយៈពេល2ឆ្នាំ6ខែនិងពិន័យជាប្រាក់ចំនួន4លានរៀលកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016ក្រោមបទចោទប្រកាន់ពីបទយុះញង់នាំឲ្យមានការរើសអើងនិងប្រព្រឹត្តបទឧក្រិដ្ឋជាអាចតាក់ទងទៅនឹងផ្សព្វផ្សាយឯកសារផែនទីព្រំដែនកម្ពុជាវៀតណាមคล้ายលោកអ៊ុំសំអានបានចាត់ទុកការជាប់ពន្ធនាគារព្រៃសរនេះប្រៀបដូចជាលោកបានទៅសិក្សានៅឯបរទេសការដោះលែងវិញនេះគឺមានន័យថាលោកបានបញ្ចប់ការសិក្សាហើយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកអ៊ុំសំអានដែលជាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិតាមប្រព័ន្ធ Skype Video បាទសូមជម្រាបសួរលោកអ៊ុំសំអានបាទបាទសូមជម្រាបសួរលោកជាច្រើនបាទហើយសូមជម្រាបសួរបងប្អូនជនរួមជាតិផងដែរថ្ងៃនេះខ្ញុំរីករាយណាស់ដែលបានជ
ូលរួមកម្មវិធីបជាទូរទស្សន៍អាស៊ីសេរីមកបាទខ្ញុំបាទមុននឹងចាប់ផ្ដើមសម្ភាសលោកអ៊ុំសំអាននេះក៏ខ្ញុំសូមចូលរួមអបអរសាទរដែរដែលលោកមានសេរីភាពនេះឡើងវិញតាមពិតលោកអ៊ុំសំអានតែងតែឲ្យខ្ញុំបាទដឹងជានិច្ចអំពីសុខទុក្ខរបស់លោកជាពិសេសពេលដែលលោកចេញពីសហរដ្ឋអាមេរិកនេះទៅហើយពេលដែលលោកអញ្ជើញទៅដល់ខេត្តសៀមរាបយប់នោះក៏លោកអ៊ុំសំអានបានផ្ញើសារឲ្យមកខ្ញុំដែរហើយស្ដាយណាស់ទៅដល់នោះក៏គេចាប់លោកតែម្ដងទៅតើនៅក្នុងពន្ធនាគារនេះយើងឮដំណឹងថាលោកថាការដែលនៅពន្ធនាគារនេះក៏ជាការមួយដែលផ្ដល់ឱកាសឲ្យបានមានការទំនេរសិក្សាស្វែងយល់ឲ្យដែរមិញនេះខ្ញុំបាទក៏បានសម្ភាសជាមួយនឹងលោកមេសវណ្ណរាលោកថានៅក្នុងពន្ធនាគារជិត4ឆ្នាំនេះអានសភៅអស់ប្រហែលជាម្ដុំ500ក្បាលឯណោះហើយតើលោកអ៊ុំសំអានវិញតើចំណាយពេលនៅក្នុងពន្ធនាគារនឹងធ្វើអីខ្លះទៅសិក្សាអីរៀនសូត្រអីបានខ្លះឬមួយក៏មានការតាំងចិត្តអីបែបណាដែរបាទបាទយើងមិនមានពេលច្រើននៅបើតែនៅក្រៅយើងមើល Facebook អីឬក៏លេងឆាតអីវាច្រើនយើងអត់សូវមានពេលអានសៀវភៅនៅនោះយើងអត់មានគេឲ្យប្រើទូរស័ព្ទ iPhone ប្រើអ៊ីនធឺណិតអីចឹងហោះដូច្នេះទូរស័ព្ទទូរស័ព្ទដែរគេមកឲ្យប្រើដូច្នេះយើងមានឱកាសច្រើនដើម្បីយើងអានសៀវភៅដែលយើងចង់អានឯកសារដែលយើងចង់អានហើយនឹងកាសែតហើយនឹងព័ត៌មានដទៃទៀតជាពិសេសជាតួនាទីនឹងប្រវត្តិសាស្ត្រទៅនឹងច្បាប់អីខ្ញុំបានសិក្សាវាច្បាប់ច្រើននៅទីទៅសិក្សារយៈពេលខ្លីនៅនឹងដូចថាជាការទៅសិក្សាចុះនៅទី1ទី2ដូចជាការធ្វើជំនួយរយៈពេលខ្លីនៅក្រៅប្រទេសឥឡូវយើងចប់ការសិក្សាក៏ដូចជាការធ្វើជំនួយរយៈពេលខ្លីត្រឡប់មកចូលកម្ពុជាវិញហើយបាទយើងធ្វើការសិក្សាឬក៏ជំនួយនៅបរទេសហ្នឹងយើងចាត់ថារយៈពេល2ឆ្នាំជាងណាបាទបាទជាចំណងចំណូលចិត្តឬមួយជាអ្វីដែលលោកអ៊ុំសំអានយកចិត្តទុកដាក់នឹងតែម្ដងនឹងតាំងតែពីលោកមិនទាន់ជួបប្រលោកនយោបាយនៅតែនៅជាមួយក្រមយុវជនម្លេះលោកចូលចិត្តយកចិត្តទុកដាក់ទៅលើបញ្ហាព្រំដែនណាស់ហើយការពិតនៅពេលដែលខ្ញុំបានទៅជួបលោកនៅក្នុងពន្ធនាគារពេលដែលខ្ញុំចេញមកវិញនឹងលោកបានខ្សឹបប្រាប់ខ្ញុំបែបនេះថាសូមឲ្យខ្ញុំនឹងឲ្យយកចិត្តទុកដាក់អំពីរឿងព្រំដែនទឹកផងបើខ្ញុំចាំមិនច្រឡំទេតើលោកបានស្វែងយល់ពីបញ្ហាព្រំដែននឹងបែបណាខ្លះដែរនៅក្នុងពន្ធនាគារនឹងមានបានអានស្រាវជ្រាវបន្ថែមពីរឿងនឹងទេហើយបានដឹងសាច់រឿងអីខ្លះអំពីរឿងព្រំដែននៅប្រទេសកម្ពុជានេះបាទបាទធម្មតាយើងអានពីសិភុនេះសិភុនោះវាប៉ះឯកសារផ្សេងផ្សេងយើងអានប៉ុន្តែយ៉ាងណាក៏ដោយគឺយើងក៏អានដើម្បីក្រេបចំណេះដឹងបញ្ហាផ្សេងផ្សេងនឹងតាក់ទងនឹងប្រវត្តិសាស្ត្របញ្ហាផ្សេងផ្សេងនឹងយើងក៏អានដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយពេលចំណេះដឹងហើយចំពោះបញ្ហាព្រំដែនឥឡូវនេះយើងខ្ញុំបាននិយាយអស់ហើយអ្វីដែលខ្ញុំនិយាយកន្លងមកអញ្ចឹងខ្ញុំមិនទុយបន្តនិយាយទៀតទេព្រោះខ្ញុំបានបកបកស្រាយឲ្យជាបរតនឹងជនរួមឈាមបានដឹងពីបញ្ហាព្រំដែនបញ្ហាទឹកដីរួចហើយអញ្ចឹងវាបេសកកម្មរបស់ខ្ញុំតាក់ទងនឹងព្រំដែនថាដូចជាចប់ហើយអញ្ចឹងខ្ញុំដូចកន្លងមកហ្នឹងនៅក្នុងពន្ធនាគារដូចជាចាប់អារម្មណ៍ទៅលើច្បាប់រឿងនីតិរដ្ឋរឿងប្រព័ន្ធតឡាការឬអយុធទួពួកយើងឃើញពីអយុធទួច្រើនក្នុងប្រព័ន្ធតឡាការរបស់កម្ពុជាចឹងខ្ញុំបានសិក្សាពីច្បាប់ច្រើនមើលសភូច្រើនទៅក្នុងច្បាប់ទៀតច្រើនមើលច្បាប់ស្ពេនផ្សេងគឺក្រមព្រំបន្ទាន់នឹងច្បាប់ផ្សេងផ្សេងនៅទីទៀតយើងកំពុងខ្ញុំសិក្សាពីបញ្ហាហ្នឹងតើខ្ញុំស្ដាប់ច្រឡំឬមួយក៏ស្ដាប់មិនច្រឡំទេទៅលោកថារឿងព្រំដែនពីពេលនេះទៅចប់ហើយលោកនឹងងាកទៅរឿងនីតិរដ្ឋរឿងអីវិញម្ដងខ្ញុំច្រឡំឬមួយក៏មិនច្រឡំទេមិនចាប់ទេប៉ុន្តែសម្រាប់ខ្ញុំសូមអត្តការអត្ថបាយតទៅនឹងបញ្ហាព្រំដែនរវាងប្រទេសជិតខាងប៉ុន្តែជាបដោតទៅលើការសិក្សាផ្នែកផ្សេងៗតទៅទៅនឹងបញ្ហាផ្លូវច្បាប់និងអយុធធម៌ក្នុងសង្គមប្រព័ន្ធយុត្តិធម៌សង្គមអញ្ចឹងយើងសិក្សាហើយក៏ប៉ុន្តែយើងមិនមានទៅថាយើងយកទៅបញ្ចេញយោបល់អីទៀតទេគឺសិក្សាដើម្បីក្រៀមចំណេះដឹងថ្ងៃណាមួយដែលមានគណៈបកណាមួយឬរដ្ឋាភិបាលណាមួយដែលយើងពេញចិត្តយើងប្រើចំណេះដឹងដើម្បីបំរើប្រទេសជាតិទៅពេលដូចទីហោគណៈបកសង្គមជាតិនឹងត្រឡប់មកវិញបានចេះឆ្នោតមានរដ្ឋាភិបាលគណៈបកសង្គមជាតិខ្ញុំយើងយកបញ្ហាដែលខ្ញុំសិក្សាកន្លងមកហ្នឹងដែលខ្ញុំនឹងបន្តសិក្សាតទៀតហ្នឹងក្រៀមចំណេះដឹងពីបញ្ហាហ្នឹងខ្ញុំយើងយកបញ្ហាហ្នឹងទៅបំរើប្រទេសជាតិជាពិសេសបញ្ហាដែលខ្ញុំសិក្សាបន្តទៀតបញ្ហាព្រំដែនប៉ុន្តែគណៈការសិក្សាទេប៉ុន្តែមកជាការបញ្ចេញមតិយោបល់បន្តទៀតទេបាទបាទអរគុណច្រើនខ្ញុំយល់ពីបញ្ហានេះលោកអ៊ុំសំអានគឺជាអតីត
តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមួយរូបដែលមិនបានចូលជាប់ឈ្មោះក្នុងចំណោម118អ្នកនោះដែលហៅថាលោកអ៊ុំសំអាតបានលីលែងមុនមិនចឹងទេបាទបាទបាទជាការពិតបាទតើខ្ញុំអាចសួរបានទេថាលីលែងនឹងលីលែងជាលក្ខណៈបច្ចេកទេសទេបេះដូងខ្លាំងប្រមាត់នឹងនៅជាមួយសង្គ្រោះជាតិដែរទេឬមួយក៏យ៉ាងណាកាលហ្នឹងធម្មតាវិសាស្ត្រកម្មទៅលើច្បាប់ស្ដីពីគណៈបកនយោបាយបើសិនជាគណៈបកហ្នឹងមានគណៈដឹកនាំជាឧទាហរណ៍ជាគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការចិនត្រៃដែលជាទុនដិតវាអាចរំលាយគណៈបកហ្នឹងបានអញ្ចឹងខ្ញុំនៅក្នុងគុកវាអាចថ្ងៃណាមួយគឺសារក្រមស្ថាពរដូចសពថ្ងៃអញ្ចឹងមុន5ខ្សាត់លោកបរិយប្រទៀនលើកទេតូចអញ្ចឹងខ្ញុំជាទុនដិតអញ្ចឹងណាតែបើសិនខ្ញុំខ្លាចជាទុនដិតគេអាចរំលាយគណៈបកសង្គ្រោះជាតិដូច្នេះបានគឺខ្ញុំលាលែងកម្អយមានការប៉ះពាល់ទៅដល់គណៈបកសង្គ្រោះជាតិឬការរំលាយគណៈបកសង្គ្រោះជាតិអាហ្នឹងការលាលែងហ្នឹងប៉ុន្តែខ្ញុំនៅជាសមាជិកសាមញ្ញសមាជិកសាមញ្ញអត់អាចថាអាចទៅរំលាយគណៈបកអត់ទេដូច្នេះមានថាការលាលែងពីសមាជិកគណៈកម្មាធិការនយោបាយប៉ុន្តែនៅជាសមាជិកសាមញ្ញដូច្នេះខ្ញុំនៅជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិដដែលរហូតដល់មានការរំលាយគណៈបកសង្គ្រោះជាតិខ្ញុំនៅជាតំណាងរាស្ត្ររបស់គូតារបស់គណៈបកសង្គ្រោះជាតិថាអភិសិទ្ធិរបស់ខ្ញុំក៏នៅតែមានប្រាក់ខែរបើករហូតដល់ការរំលាយគណៈបកសង្គ្រោះជាតិព្រោះតាមរដ្ឋធម្មនុញ្ញមាត្រា80មិនអាចចាប់តំណាងរាស្ត្រដែលមានអភិសិទ្ធិអត់មានឈួរមានអីចេះទៅទៅតាមរឿងមួយដែលថារំលោភអភិសិទ្ធិនោះទេហើយតាមមាត្រា7បើខ្ញុំចាំមិនច្បាស់ខ្ញុំចាំមិនច្រឡំទេគឺមាត្រា7នៃច្បាប់ស្តីពីលក្ខណ្ឌិកៈរបស់អ្នកតំណាងរាស្ត្រគេថាមុនចាប់ខ្លួនត្រូវតែជាអភិសិទ្ធិបើបាត់ល្មើសចាស់ស្ដែងខ្ញុំមិនរឿងខ្ញុំមិនមានជាបាត់ល្មើសចាស់ស្ដែងលោកកម្មសកាមានបាត់ល្មើសចាស់ស្ដែងប៉ុន្តែបើស្ទិនគេបកស្រាយថាបាត់ល្មើសចាស់ស្ដែងក៏ទៅជួអភិសិទ្ធិដោយសម្លេង2ភាគ3ដែរមុននឹងបើកផ្លូវឲ្យតុលាការផ្ដន់ទាទោសការករណីអ្នកស្រីមួយសុហួរលោកជាមចានីកាលហ្នឹងគណៈបព្វជិជនមានសម្លេង2ភាគ3ក្នុងសភាអញ្ចឹងគាត់មុននឹងបើកសវនាការអ្នកស្រីមួយសុហួរលោកជាមចានីគេត្រូវជួអភិសិទ្ធិដល់2ភាគ3ដោយសារកាលហ្នឹងគណៈបព្វជិជនគាត់មាន2ភាគ3ដល់ខ្ញុំមិនលោកកឹមសខាគេថាអនុម័តលុះជាស្ដាយមិនបាច់ជួទេអនុម័ត50%6គាត់ស៊ីវិភានមានពី២៣ហ្នឹងមាន50%ថាអនុម័តអាហ្នឹងដើម្បីឲ្យតុលាការបន្តនីតិវិធីហើយរដ្ឋធម្មនុញ្ញគេថាត្រូវការ២ភាគ3មិនអាចបន្តនីតិវិធីបានជួអភិសិទ្ធិបានអញ្ចឹងអភិសិទ្ធិខ្ញុំនៅរហូតដល់ទម្រាយគណៈបកសង្គ្រោះជាតិតែខែក៏នៅរដូវអញ្ចឹងដូច្នេះការបកស្រាយផ្សេងឲ្យថាបាត់ល្មើសជាក់ស្ដែងលោកកឹមសុខាគាត់និយាយតាំងពី2013គាត់បាត់ល្មើសជាក់ស្ដែងដែរតែចុះខ្ញុំគេថាព្រមព្រៀងបាត់ល្មើសជាក់ស្ដែងអញ្ចឹង2013គាត់បាត់ល្មើសជាក់ស្ដែងគាត់ថាតាម Facebook តាមអនឡាញអញ្ចឹងត្រាច់គេថាអញ្ចឹងវាថាអានឹងអាពេលគិតវាដំណើររៀនតែនឹងវាយើងមិនចង់រំលឹកឡើងវិញប៉ុន្តែថាចង់និយាយថាអត់មានតម្លៃកន្លងមកហ្នឹងវាតាក់ទងនឹងអាពេលគិតរបស់ខ្ញុំដោយលោកកឹមសុខាបាទខ្ញុំបាទអូខេតើអាចខ្ញុំអាចនិយាយបានទេថាមកពីលោកអ៊ុំសំអាននឹងទទួលភាពអយុត្តិធម៌ខ្លួនឯងហ្នឹងបានជានៅក្នុងគុកប្រមាណឆ្នាំនឹងចាប់ផ្ដើមយកចិត្តទុកដាក់អំពីរឿងច្បាប់ពីរឿងនីតិរដ្ឋពីរឿងយុត្តិធម៌និងអយុត្តិធម៌សង្គមនឹងទៅវិញបាទបាទខ្ញុំជាការពិតខ្ញុំនៅពេលជួបតឡាការក៏គាត់មកសួរខ្ញុំថាអេរឿងចាស់រឿងចាស់នៅឲ្យឆ្លើយតាក់ទងបញ្ហាព្រំដែនចឹងគាត់ថាចង់ទួខ្ញុំឈួរអាពេលខ្សិតខ្ញុំនៅសុភាឲ្យសុភាឈួរអាពេលខ្សិតខ្ញុំ2 3ដូចករណីលោកជាមចនីអ្នកស្រីមួយសួរសិនគេមកខ្ញុំនិយាយបើចាស់អត់និយាយចូលប្រមាថពោះមិនមានសិទ្ធិមកសួរខ្ញុំអត់មានជួរអាពេលខ្សិតអត់ចាប់ខ្ញុំរំលោភច្បាប់ខ្ញុំខ្លួនខ្ញុំទាំងរំលោភច្បាប់បំពានចឹងខ្ញុំខុសច្បាប់ដូចចឹងវាខ្ញុំអត់និយាយជាមួយសិនថាខ្ញុំនិយាយទៅខ្ញុំទៅមិនដឹងតើនិយាយច្រើនពេកងក់ដល់ក្បាលឬក៏មិននិយាយចូលទៅមិនដឹងបាទបើចង់និយាយយួរជួរអាពេលខ្សិតដល់សម្លេង2 3សិនណាខ្ញុំតាមកន្លងមកគឺខ្ញុំអត់តែនិយាយមួយតុលាការទេឡើងតុលាការប្រមាណតោះខ្ញុំនិយាយជាមួយទៅឆោតប្រមាណយុទ្ធសាស្ត្រអីហ្នឹងចឹងតែយើងឈឺចាប់មកខ្ញុំបងវ៉ែពីសិក្សាពីនិយាយបញ្ហាព្រំដែនហ្នឹងមកចង់និយាយបញ្ហាយុទ្ធសាស្ត្រអយុត្តិធម៌សង្គមសម្រាប់ប្រជាបរតទូចតាចបញ្ហាដីទីដែលកងរួបបាត់រងអយុត្តិធម៌សម្រាប់អ្នកទូចផ្លូវត្រង់សម្រាប់អ្នកជនរងគ្រោះក៏ដូចជារហូតដល់ដំណាងរះកន្លងមកចឹងបាទបាទឥឡូវងាកមករឿងគណៈបកសង្គ្រោះជាតិវិញបើស្ដាប់ទៅគឺថាលោកនៅស្រឡាញ់សង្គ្រោះជាតិណាស់រហូតដល់លៀលែងចេញពីសង្គ្រោះជាតិនឹងមកជាសមាជិកសាមញ្ញនឹងដែលខ្លាចគេរំលាយសង្គ្រោះជាតិក៏ប៉ុន្តែទីបំផុតសង្គ្រោះជាតិត្រូវគេរំលាយ
ហើយលោកក៏ប្រហែលជាបានដឹងព័ត៌មានហើយវាជាព្រឹត្តិការណ៍ពិតទេសង្គ្រោះជាតិកើតឡើងពីការបូកបញ្ចូលគ្នារវាងគណៈបកភ្លើងទៀនគឺគណៈបកសំរែងស៊ីនិងគណៈបកសិទ្ធិមនុស្សរបស់លោកកឹមសុខាជាការពិតគឺយើងដឹងហើយមកដល់ពេលនេះនៅមានការមិនចុះសម្រុងគ្នាខ្លះរវាងក្រុមអ្នកគ្រប់គ្រងលោកកឹមសុខាហើយនិងក្រុមអ្នកគ្រប់គ្រងលោកសំរែងស៊ីអីជាដើមនៅពេលដែលលោកមិនបានចូលរួមអីនៅក្នុងភាគីទាំងពីរបកនៅក្នុងគណៈបកសង្គ្រោះជាតិនេះហើយពេលដែលលោកចេញមកវិញនេះតើលោកមើលឃើញថាតើគួរតែទាំងពីរក្រុមដែលជាក្រុមនៅក្នុងគណៈបកសង្គ្រោះជាតិនឹងគួរយោគយល់គ្នាបែបណាទាំងបកម្ខាងនឹងគួរតែមានអេរីយ៉ាបត់បែបណាដើម្បីធ្វើឲ្យសង្គ្រោះជាតិនឹងដែលកើតចេញពីបកទាំងពីរនឹងឲ្យបូកជុលគ្នារវាងបកតែមួយនឹងកើតកុំឲ្យមានក្រុមសំរែងស៊ីក្រុមកឹមសុខាតទៅទៀតតើលោកអាចមានអនុសាសន៍អីខ្លះដែរទេបាទរហូតដល់ពេលនេះខ្ញុំយល់ថាសមរសីក្នុងកម្មសខាគឺមនុស្សតែមួយដូច្នេះអត់សមរសីក៏មិនអាចមានការផ្លាស់ប្ដូរអត់កម្មសខាក៏មិនអាចមានការផ្លាស់ប្ដូរដូច្នេះទាំងពីរគឺនៅតែមនុស្សតែមួយដដែលថ្ងៃនេះក៏ដូចទៅថ្ងៃអនាគតសមរសីកម្មសខាគឺមនុស្សតែមួយខ្ញុំយល់ថាអានេះជាទស្សនៈបញ្ចេញបន្តែកនៅក្នុងគណៈបព្វជិតទៅតែម្នាក់ឯងប៉ុន្តែគោលដៅរបស់យើងគឺសមរសីក្នុងកម្មសខានៅមនុស្សតែមួយខ្ញុំនៅតែគ្រប់គ្រងលោកសមរសីកម្មសខាគឺជាវិរៈរបស់វារៈបរិបទរបស់ខ្ញុំគឺថាជាអ្នកក្មេងចំនួនក្រោយដែលសិក្សាយកបទពិសោធន៍ពីលោកទាំងពីរដែលជាមេរបស់ជាងថាជាឋានៈដឹកនាំរបស់ខ្ញុំគាត់លោកសមសីនោះជាប្រធានរបស់ខ្ញុំលោកកឹមសុខានោះជាប្រធានហើយលោកប្រធានទាំងអស់មានន័យថាលោកមានន័យថាលោកអ៊ុំសំអានចង់ឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទាំងអស់ទោះជានៅក្នុងអតីតគណៈបកភ្លើងទៀនឬមួយអតីតគណៈបកសិទ្ធិមនុស្សក៏ដោយគឺថាលះបង់ការកុសគ្នាទាំងអស់ហើយទទួលយកមេបកទាំងពីរនឹងឲ្យដូចគ្នាបាទត្រូវហើយបើសិនអត់អ្នកណាម្នាក់គឺមិនអាចចេញទៅដល់ការផ្លាស់ប្ដូរមួយនៅពេលអនាគតនោះទេយើងត្រូវតែរួមរងគ្នាដើម្បីជាកម្លាំងមួយយើងអាចឈានទៅដល់ការផ្លាស់ប្ដូរដើម្បីជាវិជ្ជមានមានផ្លាស់ប្ដូរតាមរយៈថាបដិវត្តពោឲ្យគឺអត់មានទេចង់និយាយថាជាតាមរយៈការបោះឆ្នោតមានយើងនឹងរួមគ្នាដើម្បីចឹងឯងដូច្នេះក៏ខ្ញុំអំពាវនាវទៅថាកុំអោយអ្នកនៅទៅប្រកាន់ទៅខាងលោកសំរស៊ីលោកកឹមសខាអីយើងអស់បាក់ហើយយើងមិនបាច់អត់មាននរណាទេយើងចាត់ទុកគាត់ជាវីរៈបរោះដូចខ្ញុំចឹងក៏ចាត់ទុកលោកសំស៊ីជាមេរបស់ខ្ញុំជាវីរៈបរិសុទ្ធលោកប្រធានអញ្ចឹងលោកកឹមសកាខ្ញុំថាលោកប្រធានអញ្ចឹងដែរមេរបស់ខ្ញុំជាវីរៈបរិសុទ្ធរបស់ខ្ញុំដូចក្នុងចិត្តរបស់ខ្ញុំដូច្នេះអ្នកទាំងពីរគឺមនុស្សតែមួយខ្ញុំយល់ថានៅពេលនេះត្រូវតែគ្រប់គ្រងអ្នកទាំងពីរហើយខ្ញុំក៏យល់ថាគួរតែចាត់ទុកថាសំស៊ីនិងកឹមសកាគឺជាមនុស្សតែមួយបាទអរគុណលោកអ៊ុំសំអានក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះថាគឺវារៀងស្រួលជាងធ្វើតើធ្វើយ៉ាងណាដើម្បីឲ្យងាយទទួលបានពីព្រោះការពិតនឹងខ្ញុំធ្លាប់ជួបសម្ភាសមនុស្សទាំងពីរក្រុមនឹងគឺថាហាក់ដូចជាមានអវ័យមួយនៅក្នុងទ្រូងដែលធ្វើឲ្យពិបាកធ្វើតើលះបង់យ៉ាងណាគិតយ៉ាងណាដើម្បីអាចទទួលយកគ្នាបានដោយស្រួលខ្ញុំបានរឿងនេះវារឿងវាមិនចង់និយាយសារណាប៉ុន្តែខ្ញុំបានតែការនឹងមួយចំនួនដែរពេលខ្ញុំចេញមកវិញនឹងខ្ញុំចង់កាន់នៅក្នុងពន្ធនាគារមិនអាចមានព័ត៌មានគ្រប់គ្រាន់ប៉ុន្តែចេញមកវិញខ្ញុំបានមើលតាម Facebook តាមអីនោះខ្ញុំបានឃើញខ្ញុំបានប្រាប់បន្តខ្ញុំជឿថាបងប្អូនយើងមួយចំនួនមានការយោគយល់មិនប្រកាន់ខាងណាទេយើងត្រូវប្រកាន់ថាសមរាសីនិងកម្មសខាគឺមនុស្សតែមួយបើមិនជាអត់អ្នកទាំងពីរគឺអត់មានការផ្លាស់ប្ដូរជាវិជ្ជមាននៅពេលអនាគតទេទោះបីយ៉ាងណាក៏ដោយគាត់នៅជាមនុស្សតែមួយបានយើងអាចមានការផ្លាស់ប្ដូរយើងអាចប្រកាន់ថាខាងសមរាសីខាងកម្មសខាកាលណាយើងប្រកាន់អញ្ចឹងគឺថាយើងបែកចែកយើងមិនអាចចិនដល់គោលដៅរបស់យើងទេសូមមួយគិតជាតិធំសំគត់បុគ្គលជាធំកាលណាយើងគិតបុគ្គលសំទុះគិតរឿងតខ្លួនជាធំមិនគិតជាតិធំអាហ្នឹងយើងមិនអាចជួយផលប្រយោជន៍ជាតិមនុស្សផលហ្នឹងយើងមិនអាចស្នេហាជាតិស្រឡាញ់ជាតិប៉ុណ្ណាបានទេតែត្រូវគិតជាតិធំបាទបាទដូច្នេះមានន័យថាទម្លាក់ការខុសគ្នាទាំងអំបាលម៉ានឹងដើម្បីមើលឃើញទិសដៅរួមជាសំខាន់បាទត្រូវហើយយើងរឿងជាតិទៅបីទូចវាប៉ុណ្ណាជារឿងធំរឿងបកគលទៅបីថាធំប៉ុណ្ណាក៏ត្រូវទៅទូចអានឹងបណ្ដាយើងអាចទុកក្នុងចិត្តថាយើងកំពុងគិតរឿងបកគលគឺជាតិសំរស៊ីស្លាញ់ជាតិកម្មសខាស្លាញ់ជាតិយើងគិតទៅចឹងយើងរួមរងគ្នាបានដែរតែយើងគិតថាអ្នកទាំងពីរហ្នឹងមិនស្លាញ់ជាតិអានឹងយើងមិនអាចរួមរងបានទេយើងត្រូវកាត់ចាត់ទុកគាត់ទាំងពីរគឺជារៀមច្បងជាអ្នករៀមច្បងយើងជា
ាអ្នកដែលបង្កើតសង្គមជាតិឡើងដូច្នេះគាត់នៅជាត្រាក់ដំណររបស់គណៈបក្សសង្គមជាតិជាអមតៈទៅពេលនេះក៏ដោយនឹងពេលអនាគតក៏ដោយបាទថ្ងៃណាបានខ្ញុំអាចមានឱកាសបានជួបលោកអ៊ុំសំអាននៅក្នុងបន្ទប់ផ្សាយរបស់ស៊ីសេរីនៅរដ្ឋធានី Washington បាទខ្ញុំតែពីសប្តាហ៍ទៀតបានធ្វើនេះជួបក្រុមគូសាយបាទពីសប្តាហ៍ទៀតបាទអរគុណលោកអ៊ុំសំអានដែលបានផ្តល់ឱកាសឲ្យខ្ញុំបាទបានសម្ភាសសម្រាប់កម្មវិធីទូរទស្សន៍អាស៊ីសេរីនេះឱកាសនេះសូមជូនពរលោកជាថ្មីម្ដងទៀតឲ្យមានកម្លាំងមាំមួនព្យាបាលជំងឺទាំងឡាយណាដែលបានព្យាបាលប្រមាណឆ្នាំមុននេះហើយនឹងធ្វើដំណើរមកជួបប្រពន្ធកូនឲ្យបានសុខសប្បាយបាទសូមជម្រាបលាទៅត្រឹមនេះបាទសូមអរគុណសូមជម្រាបលាបងប្អូនឯជនលោកជនច្រើនបាត់ផងដែរសូមគន្ធឹមថាជួបគ្នានៅសាលាអាមេរិកបាទបាទអរគុណលោកជនច្រើនបាទអរគុណបាទលោកនាងជាទីមេត្រីលោក James Rickardson ថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មានពីក្នុងរថយន្តនៃមន្ទីរឃុំឃាំងថាភ័ស្តុតាងទាំងឡាយបង្ហាញច្បាស់ថាលោកជាអ្នកទស្សនយោបាយដូច្នេះលោករំពឹងថាលោកក៏នឹងត្រូវបានគេដោះលែងដោយអ្នកទស្សនយោបាយដទៃទៀតដែរក្នុងពេលឆាប់ឆាប់ខាងមុខនេះតុលាការលោកហ៊ុនសែននឹងបើកសវនាការលើអង្គសក្តីសំណុំរឿងចារកម្មរបស់អ្នកកាសែតអូស្ត្រាលីលោក James Rickardson នៅថ្ងៃទី29ខែសីហាស្អែកនេះបន្តទៀតក្រោយបញ្ចប់ការសាកសួរដេញដោលពេញមួយថ្ងៃនៅថ្ងៃនេះចៅក្រមជំនុំជម្រះបានចោទសួរអំពីខ្លឹមសារនៃលិខិតព្រៀងមួយដែលលោក James Rickardson បានផ្ញើទៅឲ្យមិត្តភ័ក្តិនិងមេធាវីរបស់លោកតាមរយៈសារអ៊ីមែលដើម្បីបញ្ជូនទៅឲ្យអតីតនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbullនៅក្នុងអ៊ីមែលនោះមានសរសេរថាលោកហ៊ុនសែនមានកងអង្គរក្សផ្ទាល់ខ្លួនចំនួន 10,000 នាក់និងបានចោទលោកហ៊ុនសែនថាបានលួចបន្លំការបោះឆ្នោតសារព័ត៌មានអូស្ត្រាលី The Sydney Morning Herald ចុះផ្សាយថាលោកចៅក្រមកុយសៅបានថ្លែងទៅកាន់លោក James Rickardson ថានេះមិនមែនជារឿងលេងសើចទេដែលលោកបានបង្ខូចគេឈ្មោះលោកហ៊ុនសែនដែលជាថ្នាក់ដឹកនាំប្រទេសនិងជាប្រធានគណៈបកប្រជាជនកម្ពុជាចៅក្រមដដែលថ្លែងទៀតថាលិខិតបែបនេះបង្ហាញថាលោក James Rickardson គ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនមែនជាអ្នកសារព័ត៌មានពិតប្រាកដនោះឡើយបាទលោកនាងជាទីមេត្រីអាជ្ញាធរនៃប្រទេសអូស្ត្រាលីបានឆ្លើយតបទៅនឹងការទាមទារឲ្យបើកការស៊ើបអង្កេតលើករណីប្រធាននាយកដ្ឋានពន្ធដារលោកគង់វិបុលហើយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសជាមួយនឹងលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិលោកជំទាវមូសុខួរជាជនមួយរូបដែលផ្ដួចផ្ដើមឲ្យមានការដាក់ញត្តិប្រមូលស្នាមមេដៃប្រមូលហត្ថលេខាដើម្បីជំរុញឲ្យស្ថាប័នមានសមត្ថកិច្ចនៃប្រទេសអូស្ត្រាលីបើការស៊ើបអង្កេតពីបទកិច្ចពុនរបស់កិច្ចពុននៅប្រទេសអូស្ត្រាលីរបស់ប្រធាននាយកដ្ឋានពន្ធដារនៅប្រទេសកម្ពុជាគឺលោកគង់វិបុលបាទខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់ជាមួយលោកជំទាវមូសុខួរតាមប្រព័ន្ធវីដេអូ Skype ខ្ញុំបាទសូមជម្រាបសួរលោកជំទាវបាទជម្រាបសួរលោកជំទាវបាទជម្រាបសួរបងប្អូនជនកម្ពុជាបាទលោកជំទាវខ្ញុំបានទៅជែកជាមួយលោកជំទាវប្រមាណដងមកនេះថាលោកជំទាវហើយនឹងមនុស្សមួយចំនួនទៀតនៅប្រទេសអូស្ត្រាលីបានផ្ដួចផ្ដើមប្រមូលហត្ថលេខាដើម្បីជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចនៅប្រទេសអូស្ត្រាលីបើកការស៊ើបអង្កេតទៅលើលោកគង់វិបុលតើមកដល់ពេលនេះមានលឺសូរថាមានការឆ្លើយតបពីស្ថាប័នមានសមត្ថកិច្ចអូស្ត្រាលីហើយតើគេឆ្លើយតបបែបណាគេនឹងបើកការស៊ើបអង្កេតឬទេសូមលោកជំទាវមានប្រសាសន៍បាទចា៎មុននឹងឆ្លើយតបទៅដល់សំណួរលោកជនច័ន្ទវុតខ្ញុំសូមមេត្តាសូមជម្រាបនៅកិច្ចការមួយចំនួនសិនចាទី1ខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសដែលបានចុះហត្ថលេខាលើញត្តិតែនៅអនឡាញនៅ Facebook ឥឡូវបានរហូតទៅដល់1542ហត្ថលេខាទៅហើយតាំងពីយើងចាប់ផ្ដើមជាមួយលោកជនច័ន្ទវុតមានប្រហែលជា400នាក់ទេអញ្ចឹងក៏អរគុណអាស៊ីសេរីដែលជួយផ្សព្វផ្សាយដាក់នៅលើ Facebook របស់អាស៊ីសេរីដែរនេះចំណុចទី1ចំណុចទី2ការងារដែលខ្ញុំធ្វើពាក់ព័ន្ធជាមួយនឹងករណីលោកគង់វិបុលប្រធាននៃនាយកដ្ឋានពន្ធដារនៅប្រទេសកម្ពុជាគឺយើងមាន3រូប3អ្នកដែលធ្វើការងារហ្នឹងគឺមានអ្នកមេធាវីខ្មែរមួយរូបតែគាត់មិនចង់មិនព្រមមិនអោយយើងដឹងឈ្មោះគាត់ទេគាត់ធ្វើការយ៉ាងសកម្មពីក្រោយខ្នងយើងជាមួយនឹងយើងហើយនឹងអ្នកដែលជាផ្ទុយផ្ដើមញាក់នោះក៏គាត់មិនបញ្ចេញឈ្មោះដែរគាត់នឹងបញ្ចេញនៅគាត់នឹងសុភាជាមួយនឹងលោកជនចំអត់នៅពីក្រោយជាមួយគ្នានេះដែរមានព្រឹត្តិការណ៍មួយដែលកើតឡើងនៅថ្ងៃទី14ខែសីហាកន្លងមកនេះគឺនៅ
ព្រឹទ្ធសភានៃអូស្ត្រាលីមានធ្វើសេចក្តីសម្ដេចមួយចំនួនហើយមានពីរចំណុចដែលជាសំខាន់សំខាន់ទី1ក៏ព្រឹទ្ធសភានៅថ្ងៃ14ខែសីហានោះនៅប្រទេសអូស្ត្រាលីបានទទួលស្គាល់ហើយនឹងសរសើរនៅសកម្មភាពដ៏ខ្លាំងក្លានៃប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីដែលបានធ្វើការងារជាពិសេសពាក់ព័ន្ធជាមួយនឹងការរុញជំរុញឲ្យមានការស៊ើបអង្កេតនៃសកម្មភាពនៃគណៈបកប្រជាជនកម្ពុជាសមាជិកគណៈបកប្រជាជនកម្ពុជានៅប្រទេសអូស្ត្រាលីដូចជាមានការគម្រាមកំហែងនិងងងឹតខ្វល់ក្រខ្វក់ជាដើមឥឡូវខ្ញុំសូមវិលមកវិញដល់សំណួររបស់លោកជនច័ន្ទវុតនៅក្នុងសំណួរនេះអ្វីដែលជាការសំខាន់គឺនៅប្រទេសអូស្ត្រាលីមានច្បាប់មួយហៅថា Australia Corporation Act គឺជាច្បាប់ដែលពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនទាំងឡាយដែលចុះមើលនៅការចុះហត្ថលេខានៅការឈ្មោះនៅអ្នកគ្រប់គ្រងក្រុមហ៊ុនទាំងឡាយទាំងអស់នេះហើយជាមួយដើម្បីអនុវត្តច្បាប់នោះគេមានស្ថាប័នរដ្ឋរបស់គេយ៉ាងតិច4ដែលពាក់ព័ន្ធនៅរឿងហ្នឹងហើយលិខិតដែលលោកមេធាវីរបស់យើងជាមួយនឹងអ្នកដែលប្រដូចផ្ដើមញាត់ទៅលើករណីលោកគង់វិបុលគឺបានទៅដល់ដៃនៃលោកដែលកាន់ក្រសស្ថាប័នមួយហៅថា Australian Transaction Reports and Analysis Center គឺជាស្ថាប័នរដ្ឋទោះបីជាបងប្អូនដឹងជ្រាបហើយគឺនៅប្រទេសអូស្ត្រាលីបានបដូរនាយករដ្ឋមន្ត្រីទៀតហើយក៏ប៉ុន្តែស្ថាប័នរដ្ឋរបស់គេគឺជាស្ថាប័នឯករាជ្យទោះបីបដូរនាយករដ្ឋមន្ត្រីបដូរអ្នកណាប្រមាណដងក្នុងមួយឆ្នាំក៏ស្ថាប័នរដ្ឋរបស់គេនៅតែធ្វើការងារដោយភាពសុចរិតហើយនៅមានកម្លាំងភាពបំផុតនឹងហើយបានជាយើងទទួលបានឯកសារដែលពាក់ព័ន្ធនឹងករណីលោកគង់វិបុលហើយនឹងក្រុមហ៊ុនលោកគង់វិបុលលិខិតដែលឆ្លើយតបទៅលោកមេធាវីរបស់យើងពីស្ថាប័នអូស្ត្រាមានដូចតទៅបានមានចំណុចដូចតទៅមុននឹងហ្នឹងខ្ញុំសូមជម្រាបថាតើអូស្ត្រាជាអ្វីជាស្ថាប័នអីអូស្ត្រាគឺជាស្ថាប័នរដ្ឋនៅប្រទេសអូស្ត្រាលីដែលគេតាមដានមើលនៅគ្រប់ការទេលុយសកម្មភាពសេដ្ឋកិច្ចសកម្មភាពនៃក្រុមហ៊ុនទាំងឡាយដែលអាចពាក់ព័ន្ធជាមួយនឹងអំពើពុករលួយជាមួយនឹងការកេងប្រវ័ញ្ចជាសំទោសជាមួយនឹងការសុខបានហើយនឹងជាពិសេសអ្នកដែលមានតួនាទីជាអ្នកនយោបាយនៅទូទាំងសកលលោកឲ្យតែមានលុយធ្វើជាចលាចរាចរនៅឯប្រទេសអូស្ត្រាលីនៅសំចម្លើយរបស់លោកដែលទទួលខុសត្រូវនៅស្ថាប័ននោះលោកបាននិយាយមកមានប្រសាសន៍ថានៅពេលនេះគឺជាគោលការណ៍គេមិនអាចនិយាយផ្ដល់ព័ត៌មានច្បាស់លាស់នៅករណីណាទេក៏ប៉ុន្តែគេបានទទួលយកនៅអ្វីដែលជាការស្នើឲ្យមានការស៊ើបអង្កេតហើយជាមួយគ្នានេះដែរក៏គេបានធ្វើការជាការងាររបស់គេនៅក្នុងការសហប្រតិបត្តិការជាមួយស្ថាប័នដទៃទៀតដែលពាក់ព័ន្ធជាមួយនឹងប៉ូលីសប្រព័ន្ធសហព័ន្ធអូស្ត្រាលីពាក់ព័ន្ធជាមួយនឹងស្ថាប័នពន្ធដារនិងពាក់ព័ន្ធជាមួយនឹងស្ថាប័នដែលធ្វើការងារជាមួយនឹងអ្នកវិនិយោគដោយហើយគេបានយកចិត្តទុកដាក់បំផុតទៅលើករណីដែលយើងបានបញ្ជូនទៅដល់គេហើយតែជាគោលការណ៍គេមិនអាចមានផ្ដល់ចម្លើយនៅជូនដល់មកដល់យើងទេហើយចាំសង្ឃឹមថាយើងនឹងជំរុញទៀតចូលទៅស្ថាប័ន4ទៀតដើម្បីឈានទៅដល់ឡើងទៅដល់ការស៊ើបអង្កេតប្រកបនិងទៅដល់តុលាការបាទអរគុណចំពោះព័ត៌មាននេះការពិតនៅសហរដ្ឋអាមេរិកក៏ស្រដៀងគ្នាដែរខាងអាជ្ញាធររដ្ឋាភិបាលមិនអាចផ្ដល់ព័ត៌មានដែលតាក់ទងទៅនឹងការងារដែលគេកំពុងតែតាមដាននោះទេក៏ប៉ុន្តែក៏ជាដំណឹងមួយដែលថាខាងអាជ្ញាធរអូស្ត្រាលីបានទទួល
យកពាក្យបណ្ដឹងនោះហើយឬមួយក៏ញាត់ដែលទាមទារឲ្យមានការបើកការស៊ើបអង្កេតទៅលើលោកគង់វិបុលនោះហើយបាទខ្ញុំបាទសូមអរគុណលោកជំទាវដែលបានផ្ដល់ព័ត៌មាននេះក៏ប៉ុន្តែមុននឹងជម្រាបលាខ្ញុំសូមសួរតែមួយម៉ាត់យ៉ាងខ្លីទៀតទេលោកជំទាវធ្លាប់តាក់ទងជាមួយនឹងប្រមុខអ្នកដឹកនាំជាន់ខ្ពស់នៅប្រទេសអូស្ត្រាលីមានលោកស្រីJulie Bishop ដែលជាអតីតរដ្ឋមន្ត្រីការបរទេសនៃប្រទេសអូស្ត្រាលីឯជាដើមនៅពេលដែលមានការផ្លាស់ប្ដូររដ្ឋាភិបាលថ្មីនាយករដ្ឋមន្ត្រីថ្មីរដ្ឋមន្ត្រីការបរទេសថ្មីបែបនេះតើអ្វីដែលអ្នកស្រីបានលោកជំទាវបានទៅជជាមួយនឹងអ្នកមុខអ្នកការជំនាន់មុននឹងអាចបញ្ជូនបន្តមកអ្នកថ្មីនឹងទៀតដែរទេឬមួយក៏លោកជំទាវនឹងព្យាយាមទៅបញ្យលរដ្ឋាភិបាលថ្មីនៃប្រទេសអូស្ត្រាលីនេះអំពីជំហររបស់គណៈបក្សសង្គ្រោះជាតិអំពីការដែលចង់ឲ្យប្រទេសអូស្ត្រាលីចូលរួមក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅប្រទេសកម្ពុជាបាទខ្ញុំសូមបញ្ជាក់ថាការងារនេះខ្ញុំបានធ្វើជាមួយនឹងកញ្ញាមនោវិជ្ជាកូនស្រីច្បងនៃលោកប្រធានកឹមសុខាជាមួយនឹងលោកតំណាងរាលោកហុងលឹមនិងសហគមន៍ខ្មែរយើងនៅប្រទេសអូស្ត្រាលីទាំងមូលមិនដឹងជាការងារដែលខ្ញុំធ្វើដោយខ្លួនឯងទេចាដូចជាមួយគ្នានេះដែរយើងត្រូវឲ្យទំហររបស់យើងសម្រាប់ប្រទេសកម្ពុជាយើងគឺអត់ដូរទេគឺយើងទៀមទាឲ្យមានការបោះឆ្នោតសារឡើងវិញទៀមទាឲ្យមានប្រព័ន្ធយុតិធម៌ទៀមទាឲ្យមានសេរីភាពទៀមទាមានការដោះលែងលោកប្រធានកឹមសុខាទៀមទាឲ្យមានដោះលែងគណៈបក្សសង្គ្រោះជាតិលក្ខណៈនេះគឺណានៅដដែលហើយខ្ញុំយើងខ្ញុំមានចំណឿច្បាស់ណាស់ថាអូស្ត្រាលីគឺបីជាមានរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីថ្មីក៏ដល់គោលការណ៍គេសម្រាប់ប្រទេសកម្ពុជានៅដដែលពីព្រោះគោលការណ៍នេះគេបានដាក់ទៅដល់នៅប្រព័ន្ធរបស់អាស៊ានទៅទៀតនោះដូច្នេះក៏និយាយប៉ុណ្នេះក៏មិនមែនថាយើងពធុដៃដែរផ្ទុយទៅវិញយើងនៅតែតាមដានជានិច្ចហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងកញ្ញាមនោវិជ្ជាចាប់ដើមបន្តចេញដំណើរទៅធ្វើការងារនៅទូទាំងសកលលោកនៅក្នុងការតស៊ូមតិដើម្បីឲ្យមានបីដែលជាជំហររបស់គណៈបក្សសង្គ្រោះជាតិគឺការដោះលែងលោកប្រធានកឹមសុខាទោះបីតែយើងមានក្តីសង្ឃឹមថានឹងមានការដោះលែងក៏ដោយក៏ប៉ុន្តែដោះលែងលោកប្រធានកឹមសុខានិងសមាជិកយើងដទៃទៀតមិនទាន់គ្រប់គ្រាន់ទេអ្វីដែលយើងចង់បានបំផុតនោះគឺដោះលែងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយើងពេលនោះយើងពេលដែលយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យដោះលែងលទ្ធិប្រជាធិបតេយ្យយើងនិយាយឲ្យច្បាស់គឺការបោះឆ្នោតសារឡើងវិញបាទអរគុណលោកជំទាវដែលបានផ្ដល់បទសម្ភាសដល់ខ្ញុំបាទនិងទូរទស្សន៍អាស៊ីត្រីនៅពេលនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះបាទចា៎សូមអរគុណសូមជម្រាបលាចា៎បាទលោកនាងកញ្ញាជាទីមេត្រីបាទលោកនាងកញ្ញាជាទីមេត្រីនៅខេត្តកំពតឯនោះវិញពលរដ្ឋមានចំនួនដីធ្លីនៅស្រុកឈូកចិត្ត200គ្រួសារបានបញ្ឈប់ការតវ៉ានៅមុខសាលាឃុំក្រោយពីអភិបាលស្រុកសន្យាថានឹងចុះទៅអន្តរាគមន៍បើកផ្លូវចេញចូលព្រៃពីយឡើងវិញអ្នកភូមិព្រៃពីយនឹងជាអតីតយុទ្ធជនពីការជើងលោកហេងសឿនឲ្យដឹងថាអភិបាលខេត្តកំពតលោកជីវតាយបានដឹងពីព័ត៌មានឈ្មោះដីយកគ្រឿងចាក់ជីកដីកាត់ផ្លូវអ្នកភូមិនិងបិទផ្លូវខ្លះទៀតមិនឲ្យអ្នកភូមិព្រៃពីយអាចធ្វើដំណើរចេញចូលភូមិបានលោកបន្តថាមេឃុំនិងអភិបាលស្រុកបានសន្យាថានឹងនាំអ្នកភូមិចុះទៅអន្តរាគមន៍បើកផ្លូវឲ្យចូលព្រៃពីយភូមិព្រៃពីយវិញនៅម៉ោង1រសៀលថ្ងៃទី29សីហាស្អែកនេះកាលពីថ្ងៃទី27សីហាពលរដ្ឋជិត200គ្រួសាររស់នៅក្នុងតំបន់ដីសម្បត្តិសង្គមគិច្ចស្រុកឈូកបានប្រមូលផ្ដុំគ្នាដើម្បីសូមអន្តរាគមន៍ពីអាជ្ញាធរលើករណីបាក់ពួករបស់ឈ្មួញដីចំការម្រេចរបស់អ្នកស្រីហៀងគុន្ធីនិងលោកអាំផូលីនដែលជាអតីតទីប្រឹក្សារបស់លោកហេងសំរិនបានបិទផ្លូវនិងកាយផ្ដាច់ផ្លូវសំខាន់3ចំណុចបណ្ដាលឲ្យពលរដ្ឋមិនអាចដឹកជញ្ជូនផលដំណាំនឹងចេញចូលទៅចំការរបស់ពួកគាត់បានបាទអាស៊ីសេរីនៅមិនទាន់រកការឆ្លើយតបពីប្តីប្រពន្ធឈ្មោះដីលោកអាំផូលីននិងលោកស្រីហៀងគុន្ធីបានទេនៅថ្ងៃទី28សីហានេះក៏ប៉ុន្តែលោកអាំផូលីនធ្លាប់ប្រាប់អាស៊ីសេរីកាលពីពេលមុនថាលោកមិនដែលបានគំរាមកំហែងឬរំលោភយកដីពលរដ្ឋទេគឺមេខ្លោងនៃក្រមជនអនាធិបតេយ្យបានមូលបង្កាច់កិត្តិយសលោកក៏ប៉ុន្តែពលរដ្ឋអះអាងថាជាញឹកញាប់លោកក្រមលោកអាំផូលីនតែងតែប្រៅអំពើហិង្សាដុតបំផ្លាញផ្ទះសម្បែងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋដោយគ្មានញញើតដែរបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក
ខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារនៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាត្រីសួស្តី។